ថាខោបងចង់សួរថាអូនឯងសាមានហើយគាត់ក៏ចង់សួរថាអើឯងសាមានអើឯងសាមានអ្ហាអើឯងសាមាន Hello everyone ចៅកាពេលនោះអេកូស្លូវអីនេះស្វាញ់អត់អ្ហាស្វាញ់បានហើយអេកូឯងស្វាញ់បានហើយអ្ហាRMJ channel remix in Cambodia. ខោបងចង់សួរថាអើឯងសាមានតែគាត់ចង់សួរថាអើឯងសាមានអើឯងសាមានណាអើឯងសាមានយ៉ាកូនមិនចោលកពេណូអេកូស្លូវអាគីនេះស្គាល់អញអត់ណាស្គាល់ច្បាស់ណាស់ហើយតោអញស្គាល់ច្បាស់ណាស់ណា Remix by Bay Pro ស្គាល់ច្បាស់ណាស់បាញ់យូបិចBay Pro Dan.